វិធីទី12រោគទាស់ទុំនេះឬក៏ទាស់កូនខ្ចីនេះឬក៏រោគស្ត្រីទូទៅតាមក្បួនតម្រាសម្រាប់ខ្មែរយើងដូនតាខ្មែរយើងលោកប្រើរុក្ខជាតិជាសតគឺលោកប្រើអំពិលប្រក់ផ្លែខ្ទឹមសម្រេចជីងកាមជីនឹងវងក្រហមជីសាំងក្រហមជីពងទាកូនម្រេងភ្លើងទឹកក្រូចឆ្មាទឹកខ្ញីឬក៏យើងយកផ្លែក្រូចឆ្មាយកទៅហាលថ្ងៃស្ងួតខ្ញីយកហាលថ្ងៃស្ងួតតង់ប្រមាណមុខខាងលើនឹងក៏យកទៅហាលថ្ងៃស្ងួតយកទៅត្រាំស្រាឬក៏យកទៅស្ងោរហូបបកាយស័ក្តិសិទ្ធណា